ទរទស្សនិកជនជាទីគោរពដោយឡាយព្យុះកំបុតត្បូងចានីយប់រំលងអាត្រៀតបានសម្លាប់មនុស្សយ៉ាងហោចណាស់5នាក់នៅរដ្ឋមីសូរីយ៉ាងហោចណាស់មនុស្ស5នាក់បានស្លាប់បន្ទាប់ពីព្យុះកំបុតត្បូងមួយទៀតបានបោកបក់នៅរដ្ឋមីសូរីសហរដ្ឋអាមេរិកកាលពីព្រឹកថ្ងៃពុធនៅបូលីជឺខនត្រីជាកន្លែងដែលកិច្ចខិតខំប្រឹងប្រែងស្វែងរកនិងការជួយសង្គ្រោះកំពុងដំណើរការផ្ទះជាច្រើននិងអាជីវកម្មនៅក្នុងសហគមន៍តូចនៃទីក្រុង Grand Island និង Marble Hill ជាចម្ងាយ100ម៉ាយពីភាគខាងត្បូងនៃទីក្រុង Street Louis ត្រូវបានខូចខាតបន្ទាប់ពីមានខ្យល់គូចដ៏ធំមួយបានចូលទៅក្នុងតំបន់នេះនៅវេលាម៉ោងប្រហែលជា 3:30 នាទីព្រឹកអភិបាលរដ្ឋមីសូរីលោក Mill Parson បាននិយាយកាលពីថ្ងៃពុធថាលោកនឹងធ្វើដំណើរទៅកាន់តំបន់មួយក្នុងចំណោមតំបន់ជាច្រើនទៀតដែលរងគ្រោះហើយជាតំបន់ដែលនៅមានការប្រុងប្រយ័ត្នខ្ពស់សម្រាប់ព្យុះនាពេលអនាគតព្យុះកំបុតត្បូងកាលពីថ្ងៃពុធនេះគឺជាព្យុះទី3នៃព្យុះកំបុតត្បូងជាបន្តបន្ទាប់ដែលបានសម្លាប់មនុស្សយ៉ាងហោចណាស់ជាង63នាក់នៅភាគខាងត្បូងនិងភាគខាងលិចនៃសហរដ្ឋអាមេរិកនៅក្នុងរយៈពេលប្រមាណសប្តាហ៍ចុងក្រោយនេះ។